សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី12ខែកក្កដាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសារអ៊ីមែលបង្ហាញថាកូនប្រុសរបស់ប្រធានាធិបតីអាមេរិកាំងដូណាល់ត្រាំបានទទួលការសន្យាទទួលបានព័ត៌មានមិនល្អពីរុស្ស៊ីស្ដីពីលោកស្រី Hillary Clinton សហរដ្ឋអាមេរិកបាញ់ទម្លាក់កំជ្រួចមីស៊ីលនៅក្នុងការសាកល្បងមួយនៅមហាសមុទ្រ Pacific រដ្ឋមន្ត្រីការបរទេសរុស្ស៊ីនិយាយថាប្រទេសរុស្ស៊ីខឹងសម្បាសហរដ្ឋអាមេរិកពីបញ្ហាការពីខែធ្នូដែលមិនទាន់ដោះស្រាយនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលហាមឃាត់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅបរទេសក្រោយពីមានការតវ៉ាជាបន្តបន្ទាប់សហរដ្ឋអាមេរិកសម្របសម្រួលទំនាក់ទំនងការទូតជាមួយវៀតណាមឡើងវិញ20ឆ្នាំក្រោយការដួលរលំក្រុងសាយហ្គោននិងសេចក្តីរាយការណ៍អំពីសូម៉ាលីត្រៀមរៀបចំការបោះឆ្នោតតាមប្រព័ន្ធមនុស្សម្នាក់សម្លេងឆ្នោតមួយនៅឆ្នាំ2020លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាការបញ្ចេញសារតាមប្រព័ន្ធអ៊ីមែលកាលពីពេលថ្មីៗនេះបង្ហាញថាកូនប្រុសច្បងបង្អស់របស់ប្រធានាធិបតីដូណាល់ត្រាំកាលពីឆ្នាំទៅបានទទួលការសន្យាពីមេធាវីជាតិរុស្ស៊ីពីព័ត៌មានមិនល្អអំពីលោកស្រី Hillary Clinton គូប្រកួតប្រជែងរបស់លោកត្រាំនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ដើម្បីបានទទួលការគាំទ្រពីរដ្ឋាភិបាលក្រុងមូស្គូដល់បេក្ខភាពរបស់មហាសេដ្ឋីអចរណត្រាំនេះលោកដូណាល់ត្រាំជូញើបានចេញសារអ៊ីមែលជាបន្តបន្ទាប់កាលពីថ្ងៃអង្គារដែលបានផ្លាស់ប្ដូរជាមួយលោករ៉បហ្គុលស្ទនអ្នកទទួលខុសត្រូវសហរដ្ឋអាមេរិកដែលតំណាងឲ្យលោកស្រីណាតាលីវេស៊ីនីស្កាយាមេធាវីរុស្ស៊ីដែលបានជួបកូនលោកត្រាំកាលពីពាក់កណ្ដាលខែមិថុនាឆ្នាំទៅភ្លាមៗបន្ទាប់ពីឪពុករបស់លោកបានទទួលការតែងតាំងជាបេក្ខជនប្រធានាធិបតីខាងគណៈបក្សសាធារណរដ្ឋសារអ៊ីមែលចាត់ទុកជាការទ្វេដជ័យរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកជាប្រធានបទនៃការស៊ើបអង្កេតជាច្រើននៅក្នុងសភាអាមេរិកនិងការស៊ើបអង្កេតខាងប្រមត្តនដោយលោក Robert Mueller ស្មារតីពិសេសនិងជាអតីតនាយកការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI សហគមន៍ស៊ើបអង្កេតសម្ងាត់សហរដ្ឋអាមេរិកបានសន្និដ្ឋានរួចហើយថាប្រធានាធិបតីរុស្ស៊ី Vladimir Putin បានពាក់ព័ន្ធដោយផ្ទាល់ដល់យុទ្ធនាការបោះឆ្នោតនោះដែលមានគោលបំណងធ្វើឲ្យអន្តរាយដល់ការបោះឆ្នោតសហរដ្ឋអាមេរិកធ្វើឲ្យប៉ះពាល់កិត្យានុភាពរបស់លោកស្រី Clinton ហើយនឹងជួយលោកដូណាល់ត្រាំដើម្បីផ្ដួលលោកស្រី Clinton សហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងការពីថ្ងៃអង្គារថាខ្លួនបានបាញ់ទម្លាក់ប្រកបដោយជោគជ័យនៅកំជួចមីស៊ីលដែលបានបាញ់ចូលមកដែលកំពុងធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធការពាររបស់ខ្លួនប្រឆាំងនឹងការគំរាមកំហែងនៃការបាញ់បង្ហោះការសាកល្បងកំជួចមីស៊ីលអន្តរទ្វីបកាលពីពេលថ្មីៗនេះដែលធ្វើឡើងដោយប្រទេសកូរ៉េខាងជើងដែលអាចបាញ់ដល់សហរដ្ឋអាមេរិកទីភ្នាក់ងារការពារកំជួចមីស៊ីលសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងនៅក្នុងការសាកល្បងរបស់ខ្លួនថាខ្លួនបានបាញ់បង្ហោះកំជួចមីស៊ីលអន្តរទ្វីបចេញពីយន្តហោះចម្បាំងនៅភាគខាងជើងកោះហាវ៉ៃក្នុងមហាសមុទ្រ Pacific ក៏ប៉ុន្តែទីភ្នាក់ងារនោះបានប្រាប់ឲ្យដឹងទៀតថាប្រព័ន្ធការពារកំជួលមីស៊ីលថាតនៅក្នុងរដ្ឋ Alaska ភាគឦសានឆ្ងាយបានដឹងតាមដានហើយបានបាញ់ទម្លាក់ទីដៅនោះការសាកល្បងនេះជាលើកទី1ដែលសហរដ្ឋអាមេរិកបានដាក់ពង្រាយប្រព័ន្ធការពារកំជួលមីស៊ីលថាតនៅក្នុងការខំប្រឹងប្រែងដើម្បីបាញ់ទម្លាក់កំជួលមីស៊ីលអន្តរទ្វីបវងប្រតិបត្តិការមជ្ឈមដែលមានលបឿនជាងហើយនឹងមានការលំបាកបាញ់ជាងកំជួលមីស៊ីលវងប្រតិបត្តិការជិតទីភ្នាក់ងារការពារកំជួលមីស៊ីលអាមេរិកាំងបានប្រាប់ឲ្យដឹងទៀតថាការបង្ហាញប្រកបដោយជោគជ័យនៅប្រព័ន្ធការពារកំជួលមីស៊ីលថាតប្រឆាំងនឹងការគំរាមកំហែងកំជួលមីស៊ីលវងប្រតិបត្តិការមជ្ឈមគឺដើម្បីពង្រឹងសមត្ថភាពការពារប្រទេសរបស់សហរដ្ឋអាមេរិក
ប្រឆាំងនឹងការគំរាមកំហែងដោយកំជួយមីស៊ីលនៅក្នុងប្រទេសកូរ៉េខាងជើងហើយនឹងប្រទេសផ្សេងៗទៀតនៅជុំវិញសកលលោក រុស្ស៊ីបានខឹងសម្បារសហរដ្ឋអាមេរិកដែលមិនទាន់បានដោះស្រាយបញ្ហានានាបន្ទាប់ពីការបណ្តេញអ្នកការទូតរុស្ស៊ីចំនួន35អ្នកកាលពីខែធ្នូមក រដ្ឋាភិបាលក្រុងមូស្គូកំពុងពិចារណាពីវិធានការសងសឹកនេះតាមការបញ្ជាក់របស់លោកសេហ្គេឡារ៉ូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីកាលពីថ្ងៃអង្គារលោកមិនបានបញ្ចេញព័ត៌មានលម្អិតបន្ថែមទៀតទេលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡារ៉ូបានប្រាប់ពួកអ្នកកាសែតនៅក្នុងសន្និសីទថាយើងកំពុងពិចារណាពីវិធានការជាក់លាក់ហើយយើងជឿជាក់ថាការនេះមិនត្រូវពិភាក្សាជាសាធារណៈទេលោកសេហ្គេ រីយ៉ាប់កូអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានប្រាប់ព័ត៌មានស្ពុតនិចដែលជាទីភ្នាក់ងារព័ត៌មានរដ្ឋគ្រប់គ្រងដោយរដ្ឋាភិបាលរុស្ស៊ីថាមានជម្រើសផ្សេងៗនឹងត្រូវពិចារណាក៏ប៉ុន្តែប្រតិកម្មដ៏ខ្លាំងបានប្រុងប្រៀបជាស្រេចហើយកាលពីខែធ្នូឆ្នាំទៅការនោះគឺប្រធានាធិបតីបារ៉ាក់អូបាម៉ាបានដាក់ទណ្ឌកម្មលើទីភ្នាក់ងារស៊ើបការណ៍សងាត់រុស្ស៊ីពីរ បានបណ្ដេញអ្នកការទូតរុស្ស៊ីសាមសិប្រាំនាក់ហើយនឹងបិទទីតាំងរុស្ស៊ីពីកន្លែងនៅក្នុងសហរដ្ឋអាមេរិកថ្មីបើសេចក្ដីតំណភាពឡើងលើសពី50អង្សាសេស៊ីសនៅក្នុងរាជធានីគុយវ៉ាត់ស៊ីទីនៃប្រទេសគុយវ៉ាត់ក៏ដោយលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិចធីលីសុនបានសង្កត់ពីជ័យជំនះលើកទី1សម្រាប់វិស័យការទូតក្នុងការជំរុញដើម្បីជួយស្វែងរកដំណោះស្រាយដល់ការរាំងខ្ទប់ប្រទេសកាតា ដែលមានរយៈពេលមួយខែដោយប្រទេសជិតខាងនៅក្នុងតំបន់ឈូងសមុទ្រប៉ែកដោយឈរនៅជិតលោកមូហាម៉េតប៊ីនអាដូរ៉ាម៉ានអាល់ថានីរដ្ឋមន្ត្រីការបរទេសកាតាលោករដ្ឋមន្ត្រីការបរទេសអាមេរិកាំងរិចធីលីសុនបានប្រកាសថាសហរដ្ឋអាមេរិកនឹងកាតាបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាមួយសម្រាប់រដ្ឋាភិបាលក្រុងដាហាដើម្បីទប់ស្កាត់ការផ្ដល់ហិរញ្ញវត្ថុដល់ពួកភេវជន ចាប់តាំងពីការទប់ស្កាត់លំហូររបស់ពួកអ្នកប្រយុទ្ធបរទេសរហូតដល់ការបង្ក្រាបការផ្គត់ផ្គង់ហិរញ្ញវត្ថុដល់ក្រុមភេវជនពួកមេដឹកនាំក្រុមចម្រុះសកលលោកនឹងជួបប្រជុំគ្នានៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននៅសប្តាហ៍នេះដើម្បីស្វែងរកមធ្យោបាយពង្រីកការដាក់សម្ពាធបន្ថែមទៅលើក្រុមភេវជនរដ្ឋអ៊ីស្លាមក្រសួងការបរទេសសហរដ្ឋអាមេរិកនឹងធ្វើជាម្ចាស់ផ្ទះរៀបចំជំនួបមួយដែលនឹងចាប់ផ្ដើមមួយថ្ងៃ
Rod Islam. ការពីបរិស្ថានសាទរចំពោះការប្រកាសរបស់រដ្ឋាភិបាលបញ្ឈប់ការនាំចេញខ្សាច់ពីខេត្តកោះកុងទៅក្រៅប្រទេសតែពួកគេថារដ្ឋាភិបាលគួរបញ្ចេញឲ្យដឹងនៅរបាយការណ៍ដែលនិយាយអំពីសកម្មភាពបូមខ្សាច់ទាំងស្របច្បាប់និងខុសច្បាប់នៅក្នុងប្រទេសលោកខូដសម័យនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដោយតទៅ រដ្ឋាភិបាលបានសម្រេចបញ្ឈប់ការនាំខ្សាច់សំណង់គ្រប់ប្រភេទនិងខ្សាច់លបាយភក់ពីខេត្តកោះកុងទៅក្រៅប្រទេស នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរ៉ែនិងធម្មពលដែលVOA ទទួលបាននៅថ្ងៃអង្គារនេះក្រុមអ្នកការពារបរិស្ថានសាទរចំពោះវិធានការយ៉ាងតក់ក្រហល់របស់រដ្ឋាភិបាលមួយនេះតែពួកគេនៅតែទទូចស្នើឲ្យរដ្ឋាភិបាលកម្ពុជាផ្តល់របាយការណ៍លម្អិតពាក់ព័ន្ធនឹងអាជីវកម្មបូមខ្សាច់ដែលតែងតែរងការរិះគន់ពីប្រជាពលរដ្ឋនៅតាមភូមិឃុំជាច្រើននៅខេត្តកោះកុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរ៉ែនិងធម្មពលចុះហត្ថ
chop cheese tap pork and a yard. I'll twirl a chibacam norm sack some long group of pit, then sack the white port no cat cock gong, change the crack pro day. Scrape a cap for a mean, but my tall tan, a juke cut the car lie. I get a juke and I get a juke a tan get car to toe. I get a juke a tan rye, a kitty car. Pretend a juke a tan, nay, I get a juke a tan tuntin rye. Pretend a tea rye, then come a pool cat cock gong. Throw the tool and took on a water procani. Tam period ring ring clone, chop between eight or hot lake hat or toe. Knong scrape a cap for a mean of dino. Look so Simon band put all mula hat. They come and chop can on chink side, big hat cock gong, the crack protein new day. Look, may Satiran and on peep naked soon right and come a pull, mean persa pram VOA. Nailing it on guinea tack, gab and chops come a peep norm chain sack peak head cock gong. Good ticket gab on top, pick up at cheer on her son. Naked norm chain sack gab, pitch nappy pond up from way. Look, tack gab and chops come a peep norm chain sack knee. Full lang the young to look gab with them lie. Paul Pah Paul, but it had nothing gum. Room mean kata chulosa, ecology, set the cut, nothing gum. Let's not feel that
ក្រុមជំនាញបច្ចេកទេសមួយដែលធ្វើការពិនិត្យវិដំឡៃឡើងវិញទៅលើផលប៉ះពាល់ផ្សេងៗពីការធ្វើអាជីវកម្មខ្សាច់នៅតាមបណ្ដាស្ទឹងធំៗនៅខេត្តកោះកុងហ្នឹងជាពិសេសទៅលើទិដ្ឋភាព4ទិដ្ឋភាពជលសាស្ត្រទិដ្ឋភាពអេកូឡូស៊ីទិដ្ឋភាពសេដ្ឋកិច្ចនិងទិដ្ឋភាពសង្គម ដើម្បីឆ្លើយតបទៅនឹងបណ្ដាកង្វល់នឹងការលើកឡើងរបស់កម្មជនបដិឋានអង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានទាំងអស់ហ្នឹងកញ្ញាលឹមគឹមសួរអ្នកសម្របសម្រួលចលនាស្ត្រីនៃចលនាមេដាធម្មជាតិឬអង្គការមេដាធម្មជាតិថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាការបញ្ឈប់ការនាំចេញខ្សាច់នេះបានធ្វើឡើងក្រោយការតវ៉ារបស់ប្រជាពលរដ្ឋរស់នៅក្នុងឃុំមួយចំនួន នៃខេត្តកោះកុងដែលមានសកម្មភាពបូមខ្សាច់ដែលគាត់បូមខ្សាច់ពួកហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាជនហើយតំបន់ដែលគាត់បូមហ្នឹងស្ថិតតំបន់ទេសចរទាំងអស់ហើយប្រជាជនគាត់ព្យាយាមតស៊ូមតិតស៊ូហើយតស៊ូទៀតក៏ប្រែមហ្នឹងប្រជាជនគាត់នៅតែអត់ព្រមធូបហើយក៏គាត់មានចេះតែបន្តតវ៉ាអញ្ចឹងទៅហើយក៏មានការសហការជាមួយទទួលគាត់ឃើញពីទុកបំបាក់ប្រជាជនមែន ហាពេលដែលបូមខ្សាច់គឺគាត់អត់អាចរកផលនេសាទរកអីបានទេហើយវាប៉ះពាល់បញ្ហាច្រើនអញ្ចឹងខ្ញុំគិតថាប្រហែលជាគាត់អាចមើលឃើញបញ្ហាទាំងអស់ហ្នឹងបានជាគាត់ប្រឈមការបូមខ្សាច់នៅខេត្តកោះកុងសកម្មជនការពារបរិស្ថានរូបនេះថ្លែងថារដ្ឋាភិបាលត្រូវផ្តល់ការពន្យល់លម្អិតអំពីទិដ្ឋភាពទូទៅនៃការធ្វើអាជីវកម្មខ្សាច់ដែលបានបង្កផលប៉ះពាល់ជាច្រើនដល់បរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមដែនទ
សកម្មភាពបូមខ្សាច់នៅក្នុងតំបន់ទន្លេផងដែរដែលបានកើតឡើងយ៉ាងខ្លាំងក្នុងខេត្តកណ្ដាលនិងក្រចេះជាដើមកញ្ញាបញ្ជាក់បន្ថែមថាយុទ្ធនាការទប់ស្កាត់ការបូមខ្សាច់របស់ចលនាមេដាធម្មជាតិនិងមិនបញ្ចប់នោះឡើយដរាបណាសកម្មភាពបំផ្លិចបំផ្លាញបរិស្ថាននេះនៅតែបន្តកើតមាននោះ សម្រាប់យុទ្ធនាការប្រជុំការបូមខ្សាច់នឹងគឺយើងអត់ឈប់ទេបងយើងនៅតែធ្វើរហូតធ្វើរួមធ្វើរហូតទោះតែបញ្ឈប់ទាំងស្រុងទោះតែបញ្ឈប់ទាំងស្រុងបងទោះតែប្រជាជនគាត់ស្វ័យចិត្តពួកឡើយហ្នឹងក៏ជនរដ្ឋស្វ័យចិត្តដែរយ៉ាងណាក៏ដោយលោកមេងសាធិរាអ្នកនាំពាក្យនៃក្រសួងរាយនឹងធម្មពលថ្លែងការពីចំណាត់ការរបស់រដ្ឋាភិបាលថាការបូមខ្សាច់សម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនឹងមិនអាចបញ្ឈប់បានទេព្រោះការអភិ
ពីអ្នកគួរគាត់មកស្នាក់នៅតាំងពីអីផ្ទះដែលគាត់កំពុងរស់នៅគឺពីអីផ្លូវដែលគាត់កំពុងប្រើគឺពីអីអឺទាំងអស់ហ្នឹងហេតុការណ៍ដែលសម្ព័ន្ធទាំងអស់ហ្នឹងសិតទៅត្រូវការដែលស្បែកសំណងទាំងអស់ហ្នឹងត្រូវការស្បែកល្បាយទឹកអីទាំងអស់ហ្នឹងដើម្បីធ្វើការអភិវឌ្ឍដីធ្លីអភិវឌ្ឍសម្ព័ន្ធទាំងអស់នៅក្នុងប្រទេសយើងហ្នឹងហើយបើយើងបិទទាំងអស់ចឹងទៅតើយើងអាចបានអាហ្នឹងយកមកធ្វើបានប្រតិបត្តិតា
ការអនុញ្ញាតជាការឆ្លងឆ្លែងរវាងផលប្រយោជន៍សេដ្ឋកិច្ចការអភិវឌ្ឍប្រទេសជាតិជាមួយនឹងការអភិរក្សការពីដើមខែវិច្ឆិកាឆ្នាំ2006អង្គការសង្គមស៊ីវិលជិត50បានទាមទារឲ្យក្រសួងរាយនិងធម្មពលបង្ហាញចំណេញនាំខ្សែចេញក្នុងចន្លោះឆ្នាំ2007ដល់ឆ្នាំ2015ដោយសារតួលេខផ្លូវការរបស់រដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងពាណិជ្ជកម្មគឺការនាំខ្សែចេញ ទៅកាន់ប្រទេសសហបារីមានត្រឹមតែជាង2.8លានតោនប៉ុណ្ណោះខណៈដែលទិន្នន័យស្ថិតិប្រតិកម្មលើទំនិញរបស់អង្គការសហប្រជាជាតិដែលបានទិន្នន័យពីនាយកដ្ឋានស្ថិតិប្រតិកម្មរបស់រដ្ឋាភិបាលសហបារីបង្ហាញថាការនាំខ្សាច់ចេញពីកម្ពុជាចូលសហបារីមានប្រមាណជា 72 គ្បៀស 8លានតោនសម្រាប់រយៈពេលដូចគ្នាបញ្ហាចម្រូងចម្រាសទាក់ទិនទិន្នន័យនៃការនាំចេញខ្សាច់ពីកម្ពុជាទៅសហបារីដែលលំអៀងទឹកប្រាក់ប្រមាណជា 7.43 លានដុល្លារក៏បានកើតឡើងតែទិន្នន័យនេះមិនត្រូវបានក្រសួងរាយនឹងធម្មពលទទួលស្គាល់នោះឡើយកាលពីឆ្នាំ2016លោកសនជ័យនាយកប្រតិបត្តិនៃសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាមានប្រសាសន៍ប្រាប់ VOA នៅរុស្ស៊ីថ្ងៃអង្គារនេះថាបើទោះជារដ្ឋាភិបាលបានប្រកាសបញ្ឈប់ការនាំចេញខ្សាច់ពីខេត្តកោះកុងក៏ដោយ
ក៏ក្រុមអង្គការសង្គមស៊ីវិលនៅបន្តស៊ើបអង្កេតលើករណីនៃតួលេខខុសគ្នាដែលផ្ដល់ដោយរដ្ឋាភិបាលកម្ពុជានិងប្រទេសសហបារីតទាក់ទងការនាំចេញខ្សាច់ពីកម្ពុជាសូមលើកថាNGO យើងនៅតែនៅតែបន្តការស៊ើបអង្កេតទៀតរឿងភាពឬទៅលើរឿងជំរងវិបត្តិដែលទាក់ទងនឹងការខុសគ្នានៃតួលេខខ្សាច់នាំចេញនិងតួលេខទទួលនៅសិង្ហបុរីនឹង លោកបានបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលមានក្តីបារម្ភយ៉ាងខ្លាំងចំពោះការបូមខ្សាច់សម្រាប់ការនាំចេញនៅខេត្តកោះកុងដោយហេតុថាសកម្មភាពបូមខ្សាច់នឹងបង្កផលប៉ះពាល់ដល់តំបន់ឆ្នេរក៏ដូចជាស្ថានភាពរស់នៅរបស់ប្រជាជនរស់នៅក្នុងតំបន់នោះលោកថាមន្ត្រីរដ្ឋាភិបាលនឹងពលរដ្ឋរស់នៅក្នុងសហគមន៍នានានៃខេត្តកោះកុងត្រូវសហការជិតស្និទ្ធជាមួយគ្នាដើម្បីធ្វើឲ្យការបញ្ឈប់ការនាំចេញខ្សាច់នេះបានជោគជ័
ប្រទេសកម្ពុជាបាននាំចេញខ្សាច់របស់ខ្លួនទៅកាន់ប្រទេសសង្ហបុរីកោះតៃវ៉ាន់និងប្រទេសឥណ្ឌានាពេលកន្លងមកក្រុមអ្នកការពារបរិស្ថានមួយចំនួនរបស់ចលនាមេដាធម្មជាតិនេះត្រូវគេដឹងថាបានរងការគំរាមកំហែងនានានិងការដាក់ទោសទណ្ឌនៃសារសកម្មភាពទុកស្កាត់ការបំផ្សាច់នេះផងដែររីឯការពីរិទ្ធិនីភ្នំពេញខ្ញុំហុលរស្មី VOA មកភ័យឆ្នាំក្រោយពីការចូលកាន់កាប់ក្រុងសាយហ្គនសហរដ្ឋអាមេរិកបានសម្រាប់សម្រួលទំនាក់ទំនងការទូតជាមួយវៀតណាមឡើងវិញលោកខេម៉ាដកនៃ VOA រាយការណ៍អំពីរឿងនេះហើយខ្ញុំសឿនវឌ្ឍនាជួនសេចក្តីប្រែសម្រួលដោយតទៅមកភ័យឆ្នាំក្រោយពីការចូលកាន់កាប់ក្រុងសាយហ្គនដោយកងទ័ពវៀតណាមខាងជើងអតីតប្រធានាធិបតីលោកប៊ីលឃ្លីនតនបានប្រកាសពីការដាក់ទំនាក់ទំនងការទូតឡើងវិញរវាងសហរដ្ឋអាមេរិកនិងវៀតណាមលោកប៊ីលឃ្ល
ហើយបញ្ហាការចុះបញ្ជីចូលបម្រើការឲ្យយោធាហើយបញ្ហាការចុះបញ្ជីចូលបម្រើការឲ្យយោធានេះត្រូវបានលោកឃ្លីនតុនផ្ទាល់លើកឡើងក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកការសម្របសម្រួលទំនាក់ទំនងឡើងវិញរវាងសហរដ្ឋអាមេរិកនិងវៀតណាមបានធ្វើឡើងក្នុងឆ្នាំ1994ចៅសបួននៅពេលសហរដ្ឋអាមេរិកបានលុបចោលតនកម្មពាណិជ្ជកម្មអយុកាល15ឆ្នាំប្រឆាំងនឹងវៀតណាមក្នុងការឆ្លើយតបទៅនឹងកិច្ចសហប្រតិបត្តិការពីភាគីវ
ទោះបីជាមានចំណាត់ការដូចនេះក្តីនៅតែមានការដាក់ពន្ធដារខ្ពស់នៅឡើយទៅលើទំនិញនាំចេញពីវៀតណាមស្របពេលដែលវៀតណាមកំពុងរងចាំការទទួលបានឋានៈជាប្រជាជាតិទទួលបានការអនុគ្រោះផ្នែកពាណិជ្ជកម្មវៀតណាមប្រហែលអាចទទួលបានឋានៈនេះបន្ទាប់ពីការពង្រីកកម្មវិធីកំណែទម្រង់ទីផ្សារសេរីរបស់ខ្លួន សមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋលោកចនម៉ាខេនតំណាងឲ្យរដ្ឋអារីโซណាបានណែនាំលោកឃ្លីនតុនឲ្យធ្វើសេចក្តីសម្រេចលើការសម្របសម្រួលទំនាក់ទំនងរវាងអាមេរិកនិងវៀតណាមក្នុងឆ្នាំ1965លោកម៉ាខេនគឺជាអតីតអ្នកបើកយន្តហោះសម្រាប់យោធាជើងទឹកដែលបានជាប់ពន្ធនាគារជាឆ្លើយសង្គ្រាមចំនួន5ឆ្នាំក្នុងក្រុងហាណូយអំឡុងពេលសង្គ្រាមវៀតណាម ដោយច្រានចោលការរិះគន់សេចក្តីសម្រេចរបស់លោកឃ្លីនតុនពីសំណាក់តំណាងរាស្ត្រគណៈបក្សសាធារណរដ្ឋមួយចំនួនលោកម៉ាខេនបានអះអាងថានេះដល់ពេលដែលអាមេរិកត្រូវសម្របសម្រួលទំនាក់ទំនងជាមួយវៀតណាមក្នុងឆ្នាំ1966តំណាងរាស្ត្ររដ្ឋហ្វ្លរីដាលោកដឹកឡាស់ភីតធីសិនបានក្លាយជាឯកអគ្គរដ្ឋទូតអាមេរិកដំបូងទៅកាន់ប្រទេសវៀតណាមចាប់តាំងពីពេលលោកក្រាមម៉ាទីនត្រូវបានជម្លៀសចេញពីវៀតណាមតាមជើងយន្តហោះនៅចុងខែមេសាឆ
nong krong Hanoi, om long pel dom na tu sanak kech thana prathinithapadei dom bong mokan Vietnam, chap tang pi dom na tu sanak kech robos lok Richard Nixon, knong chnam 1969, te kan Vietnam khang thabong om long songkrim Vietnam. Pi rot thini Washington, khnyom suen watana,
VOA អ្នកជំនាញផ្នែកបោះឆ្នោតនៅតំបន់អាហ្វ្រិកនិងអារ៉ាប់បានមកប្រទេសកេនយ៉ានាសប្តាហ៍នេះដើម្បីជួបប្រជុំជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូម៉ាលីដើម្បីជួយជ្រោមជ្រែងប្រទេសសូម៉ាលីងាកទៅរកការបោះឆ្នោតតាមប្រព័ន្ធមនុស្សម្នាក់សម្លេងឆ្នោតមួយនៅឆ្នាំ 2020 លោកមូហាម៉េតយូស៊ូហ្វរីកាជូនVOA ពីរដ្ឋធានីណៃរ៉ូប៊ីហើយលោកម៉ែនកឹមសេងជូនសេចក្តីប្រែសម្រួលដូចតទៅ ឆ្នាំ 2004 បានកំណត់នៅការចាប់ផ្ដើមនៃការបញ្ចប់សង្គ្រាមស៊ីវិលនិងភាពអនាធិបតេយ្យដែលបានអូសបន្លាយអស់រយៈពេលជាង 2 ទសវត្សនៅប្រទេសសូម៉ាលីសមាជិកសភាបណ្ដោះអាសន្នសូម៉ាលីបានជួបជុំនៅរដ្ឋធានីណៃរ៉ូប៊ីប្រទេសកេនយ៉ាដើម្បីបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីមួយរូបសមាជិកសភាបណ្ដោះអាសន្នទាំងនោះបានជួបប្រជុំនៅប្រទេសកេនយ៉ាដោយសារតែរដ្ឋធានីមូកាឌីស៊ូនៃប្រទេសសូម៉ាលីនៅតែប្រកបដោយគ្រោះថ្នាក់ខ្លាំងនៅឡើយ ចាប់តាំងពីពេលនោះមកប្រទេសសូម៉ាលីបានធ្វើការបោះឆ្នោតបីដងរួចមកហើយប៉ុន្តែជនសាមញ្ញសូម៉ាលីមិនទាន់បានចូលរួមបោះឆ្នោតនៅឡើយទេប្រទេសសូម៉ាលីបានពឹងផ្អែកលើប្រព័ន្ធបោះឆ្នោតតាមរូបមន្តផ្អែកតាមកុលសម្ព័ន្ធនៅក្នុងប្រទេសតាមរយៈរូបមន្តនេះក្រុមតំណាងរាស្ត្រត្រូវបានជ្រើសរើសដោយមេដឹកនាំតាមតំបន់ហើយបន្ទាប់មកក្រុមតំណាងរាស្ត្រទាំងនោះត្រូវបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីឆ្នាំមុនមេ
ីងាកមកប្រកាន់យកប្រព័ន្ធបោះឆ្នោតមនុស្សម្នាក់សម្លេងឆ្នោតមួយស្ថាប័នរៀបចំការបោះឆ្នោតនៅសូម៉ាលីក្រុមឈ្មោះថាគណៈកម្មការឯករាជ្យជាតិរៀបចំការបោះឆ្នោតសង្ឃឹមថានឹងធ្វើការផ្លាស់ប្តូរប្រព័ន្ធបោះឆ្នោតនេះសម្រាប់ការបោះឆ្នោតបន្ទាប់នៅឆ្នាំ2020ក្រុមអ្នកជំនាញពីស្ថាប័នរៀបចំការបោះឆ្នោតតំបន់អារ៉ាប់និងពីជុំវិញទ្វីបអាហ្វ្រិកបានជួបប្រជុំនៅរដ្ឋធានីណៃរ៉ូប៊ីនាសប្តាហ៍នេះដើម្បីផ្តល់យោបល់ដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតសូម៉ាលីទីប្រឹក្សាផ្នែកបោះឆ្នោតលោក Gerald Mitchell គឺជានាយកក្រុមជំនួយការផ្នែកបោះឆ្នោតរបស់អង្គការសហប្រជាជាតិលោក Mitchell បានមានប្រសាសន៍ថាកិច្ចជំនួបនេះគឺជាមធ្យោបាយដ៏សំខាន់មួយក្នុងចំណោមមធ្យោបាយដទៃទៀតដើម្បីជួយទៅដល់គណៈកម្មការឯករាជ្យជាតិរៀបចំការបោះឆ្នោតខាងផ្នែកបទពិសោធន៍មួយចំនួនដែលអាចយកទៅប្រើប្រាស់ក្នុងការបង្កើតនីតិវិធីហើយក៏ជាមធ្យោបាយដ៏សំខាន់មួយផងដែរសម្រាប់មាគ៌ាឆ្ពោះទៅកាន់ការបោះឆ្នោតបែបលទ្ធិប្រជាធិបតេយ្យសេរីពហុបកក្រុមអ្នកជំនាញបានយល់ស្របថាជំហានដំបូងដែលត្រូវចាត់ឡើងនោះគឺការចុះបញ្ជីគណៈបកនយោបាយលោក Aldis Aminos Kasimu ធ្វើការជាមួយនឹងគណៈកម្មការឯករាជ្យជាតិរៀបចំការបោះឆ្នោតនៅប្រទេសនីហ្សេរីយ៉ាលោក Kasimu បានថ្លែងថាប្រសិនបើអ្នកមិនចាប់ផ្ដើមដោយលទ្ធិប្រជាធិបតេយ្យនៅក្នុងជួរគណៈបកនយោបាយទីនោះអ្នកនឹងជួបប្រទះបញ្ហាប្រឈមនៅក្នុងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសដោយសារតែលទ្ធិប្រជាធិបតេយ្យនៅក្នុងជួរគណៈបកនយោបាយបេក្ខជនឈរឈ្មោះដែលមានបំណងចង់ប្រជែងក្នុងការបោះឆ្នោតនឹងចេញមុខតាមបែបលទ្ធិប្រជាធិបតេយ្យហើយបេក្ខជនទាំងនោះនឹងចេញមុខតាមជំរើសសំលេងភាគច្រើននៅក្នុងជួរគណៈបកពីព្រោះតាមបទទៅជំនឿទុកចិត្តទៅលើការបោះឆ្នោតជាតិគឺចាប់ផ្ដើមពីជំនឿទុកចិត្តទៅលើគណៈបកនយោបាយនិងរបៀបដែលបេក្ខជនទាំងនោះចេញមុខជំនឿទុកចិត្តគឺជាចំណុចមួយដែលក្រុមអ្នករិះគន់និយាយថាការបោះឆ្នោតពីរលើកចុងក្រោយនៅសូម៉ាលីខ្វះខាតការបោះឆ្នោតឆ្នាំ2017បានប្រជុំនឹងការចោតប្រកាន់ពីការទិញសញ្ញាឆ្នោតនិងភាពមិនប្រក្រតីហើយការបោះឆ្នោតនៅមណ្ឌលមួយចំនួនត្រូវធ្វើឡើងវិញសន្តិសុខប្រហែលជាឧបសគ្គមួយទៀតសម្រាប់ប្រព័ន្ធបោះឆ្នោតមនុស្សម្នាក់សម្លេងឆ្នោតមួយក្នុងឆ្នាំ2020ដោយមានជំនួយពីកងកម្លាំងយោធាសហភាពអាហ្វ្រិករដ្ឋាភិបាលសូម៉ាលីបានដណ្ដើមយកដែនដីមកវិញពីក្រុមសកម្មប្រយុទ្ធអាល់សាបាបប៉ុន្តែក្រុមសកម្មប្រយុទ្ធនេះនៅតែបន្តការឈ្លបវាយប្រហារពលរដ្ឋសូម៉ាលីមួយចំនួនមិនច្បាស់ថាពួកគេមានឱកាសបោះឆ្នោតឬទេអ្នកស្រី Halima Ismail Ibrahim គឺជាប្រធានគណៈកម្មការឯករាជ្យជាតិរៀបចំការបោះឆ្នោតសូម៉ាលីអ្នកស្រីបាននិយាយថាខ្ញុំដឹងថាពលរដ្ឋសូម៉ាលីមួយចំនួនកំពុងតែសួរគ្នាទៅវិញទៅមកពីវិបត្តិនាពេលបច្ចុប្បន្ននិងពីការដែលប្រព័ន្ធបោះឆ្នោតម្នាក់សម្លេងឆ្នោតមួយអាចសម្រេចទៅបានប៉ុន្តែយើងជឿថាប្រសិនបើយើងខិតខំធ្វើការដើម្បីសម្រេចវាឲ្យបានប្រព័ន្ធបោះឆ្នោតនេះនឹងអាចដំណើរការទៅមុខបានក្នុងឋានៈជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតយើងក៏ជឿថាយើងបានត្រៀមលក្ខណៈរួចរាល់ហើយយើងដឹងថាយើងអាចគ្រប់គ្រងការបោះឆ្នោតតាមប្រព័ន្ធដូចនេះបានវាជាការសំខាន់ដែលយើងត្រូវចាប់ផ្ដើមធ្វើការលើដំណើរការបោះឆ្នោតនេះឲ្យកាន់តែឆាប់តាមតែអាចធ្វើទៅបាន
កិច្ចប្រជុំស្តីពីប្រព័ន្ធបោះឆ្នោតថ្មីនៅសូម៉ាលីនឹងបញ្ចប់នៅថ្ងៃពុធនេះ។ពីរដ្ឋធានី Washington ខ្ញុំ Mankum Seng VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនា តុលាការកម្ពុជារបស់បានធ្វើទៅតាមបំរាមរបស់រដ្ឋាភិបាលនៃប្រទេសបេសិកស្ដីពីមិនអោយស្ត្រីប្រើស្បៃគ្រប់មុខកាលពីថ្ងៃអង្គារតុលាការសិទ្ធិមនុស្សរបស់អឺរ៉ុបបានគាំទ្ររដ្ឋាភិបាលបេសិកនៅក្នុងរឿងក្តីមួយដែលបានធ្វើឡើងដោយស្ត្រីកាន់សាសនាអ៊ីស្លាមពីរនាក់ដែលបាននិយាយថាច្បាប់មានការអើសអាងហើយបានរំលោភលើសេរីភាពសាសនា គណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិកាលពីថ្ងៃអង្គារបានសម្រេចប្រគល់ការប្រកួតកីឡាអូឡាំពិករដូវក្តៅឆ្នាំ2026និងឆ្នាំ2027នៅក្នុងកិច្ចប្រជុំតែមួយនៅក្នុងចំណាត់ការមួយដែលនឹងធានាថាទីក្រុងប៉ារីសនិងទីក្រុងឡូសអាន់ជេលេសនឹងក្លាយជាអ្នករៀបចំការរៀបចំប្រកួតកីឡានេះទីក្រុងទាំងពីរនេះបានខិតខំបញ្ចុះបញ្ចូលយ៉ាងខ្លាំងដើម្បីធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាអន្តរជាតិ ជនជាតិអាមេរិកកាំងសាយសមួយភាគរយបាននិយាយថាពួកគេបានជួបប្រទះការយាយីនៅក្នុងប្រព័ន្ធអ៊ីនធឺណិតនេះតាមការបញ្ជាក់នៃការស្ទង់មតិកាលពីពេលថ្មីៗនេះយោងទៅតាមមជ្ឈមណ្ឌលស្រាវជ្រាវភូបានប្រាប់ឲ្យដឹងថាចំនួននេះបានកើនឡើងលើសពីឆ្នាំ2014ដែលជារយៈពេលចុងក្រោយដែលបានធ្វើការស្ទង់មតិនៅពេលដែលជនជាតិអាមេរិកកាំងចំនួន 35%បាននិយាយថាពួកគេបានទទួលការយីយីតាមប្រព័ន្ធអ៊ីនធឺណិតទីភ្នាក់ងារផ្ដល់ជំនួយប្រាប់ឲ្យដឹងថាពួកគេស្វាគមន៍ការសន្យារបស់ប្រធានាធិបតីត្រាំពីការផ្ដល់ប្រាក់ជិត600សែសិបលានដុល្លារដើម្បីជួយប្រទេសបួនដោះស្រាយអសន្តិសុខម្ហូបអាហារក៏ប៉ុន្តែបាននិយាយថាការសន្យានេះយឺតយ៉ាវហើយចំណាយពេលយូរពេកដើម្បីទៅដល់មនុស្សដែលត្រូវការជំនួយម្ហូបអាហារនេះយ៉ាងខ្លាំងនោះ កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com